បាទសួស្តីបងប្អូនតាមទិដ្ឋភាពទាំងអស់គ្នាបាទថ្ងៃនេះដែរខ្ញុំមានលំហាត់ចំនួន4ដើម្បីតពងតទៅនឹងមេរៀនអាំងតេក្រាលហើយសង្ឃឹមថាលំហាត់ទាំងពីរនេះទាំង4នេះដែរនឹងជាចំណុចបំផានទៀតសម្រាប់បងប្អូនដែលកំពុងតែត្រៀមប្រឡងនៅទី12ឆ່າຍខាងមុខនេះណាហើយសង្ឃឹមថាលំហាត់នេះនឹងជួយប្រឡងនៅឆ່າຍខាងមុខនេះចឹងណាបងប្អូនបាទអញ្ចឹងដើម្បីអឺខ្វាច់ខាត់ពេលយូរតោះយើងទៅរៀនអត់ស្រ័យលំហាត់ទាំងពួកគ្នាណាបាទ ចឹង theorem នេះគឺខ្ញុំមានលំហាត់4បាទអាំងតេក្រាលនៃ 3x - e ស្វ័យគុណ x តេ x ហើយអាំងតេក្រាលនៃ x ស្វ័យគុណ3បូកតនឹង x ឬក៉ារ៉េនៃ x បូក1លុយជាក៉ារ៉េហើយ x ស្វ័យគុណ4 d dx ហើយមួយទៀតគឺអាំងតេក្រាលនៃ x លើ x + 1 dx ហើយអាំងតេក្រាលនៃ x ស្វ័យគុណ3លើ x - 1 d នេះអញ្ចឹងលំហាត់ទាំង4នេះនៅសង្ខឹមថាវិជាចំនួនក្នុងខាងទៀតណាតោះឥឡូវយើងទៅរៀនអត់ស្រាយលំហាត់នឹងទាំងអស់គ្នាណាបាទ ចឹងលំហាត់លេខ1គឺយើងបានមែនតើអ្នកទាំងអស់គ្នាលំហាត់លេខ1នេះគឺយើងអាចគណនាយកដោយតែម្ដងក៏បានប្រសិនលំហាត់នេះគឺងាយទេឬក៏យើងអាចផ្ដាច់អាំងតេក្រាលម្ដងមួយម្ដងមួយសិនក៏បានដល់យើងធ្វើមួយមួយចឹងណាចឹងយើងផ្ដាច់អាំងតេក្រាលមួយមួយមកគឺយើងបានបែបនេះម្ដងដល់អ្នកទាំងអស់គ្នាបានយើងបានបែបនេះមកហើយបន្តទៀតមកគឺយើងចាប់ផ្ដើមអាំងតេក្រាលវាយកម្ដងមកបានចឹងអាំងតេក្រាលមកគឺយើងបានមែនតើ និយាយបានតោះណ៎គេអាចមានគុណមកក៏បានណាឬក៏អាំងតេក្រាល dx គឺចេញ x ក៏បានអញ្ចឹងយើងបាន3 3x ណាបងប្អូនហើយអាំងតេក្រាលនៃអឺស្វ័យគុណ x dx គឺចូលទៅមុនរបស់យើងទៅម្ដងណាចូលយើងអាំងតេក្រាលមកគឺយើងបានអឺស្វ័យគុណ x អញ្ចឹងយើងបានដកអឺស្វ័យគុណ x ហើយបូកបូក c នេះចម្លើយនៅលំហាត់ទី5គឺយើងរកឃើញហើយអញ្ចឹងយើងបានដូចនេះគឺយើងបាន a 5របស់យើងគឺអាំងតេក្រាលនៃ x - r^2 * a * d * a នេះគឺស្មើតនឹង 3x + r^2 * x + c ណាបាទអញ្ចឹងយើងឃើញចម្លាយលំហាត់របស់យើងហើយគឺយើងបន្តលំហាត់របស់យើងទៀតណាបងប្អូនបាទឥឡូវយើងបានលំហាត់បន្តទៀតនេះគឺនិយាយពីលំហាត់ហ្នឹងគឺ យើងត្រូវប្លាច់ពីមកជួបកា ਰੇ នឹងគឺយើងត្រូវបំបី V G កា ਰੇ ហ្នឹងណាលំហាត់បែបនេះវិញឡើងលំហាត់ខាងលើហ្នឹងគឺយើងអាចបំបីតាមប្រព umn មួយទៀតគឺប្រព umn A + B + C លើកជាកា ਰੇ ណាគឺយើងបាន A កា ਰੇ + 2 AB កា ਰੇ + C កា ਰੇ + 2 AB + 2 AC + 2 BC ណាអញ្ចឹងក្រោយពីយើង អ yeah. <t– tr seine Christmas> <with kav> ឺបំបីវាសិនមកយើងនឹងអាចគណនាវាឃើញហើយណាឥឡូវយើងបំបីសិនមកតោះអញ្ចឹងយើងបំបីវាមកគឺយើងបានអាខាងលើនេះគឺយើងបំបីតាមរូបមន្តអអា+បលើជាក៉ែទៅអបសេលើជាក៉ែទៅយើងនៅកំបីមកយើងនឹងឃើញបានបែបហ្នឹងហើយណាបងៗបានយើងនឹងឃើញបែបហ្នឹងហើយអញ្ចឹងអឺក្រោយពីយើងបំបីបានហើយគឺយើងចាប់ដើមសរសេរអឺ x អររការ៉េនេះឲ្យទៅជាអតម្រូវស្វ័យគុណសិនយើងអាចកេនីវវិញសិនមកបងប្អូនអត់អញ្ចឹងយើងចាប់ផ្ដើមពិសេមកគឺទៅនេះ x ^ 5 * 6នេះយើងទຶកវិទ្យាដែល layout x ^ 5 * 3គឺយើងអាចបូកជាមួយទៅនឹង2 x ^ 5 * 3បូកមកគឺយើងបាន3 x ^ 5 * 3ហើយ1យើងទຶកវិទ្យាហើយដែលរឹសក៉ារ៉េនេះរការ៉េនេះគឺយើងអត់ពិសេបានជាស្វ័យគុណគឺបាន1ឬ2អញ្ចឹងកាលណាយើងយកវាមកគុណ x ^ 5 * 4គឺបូក ចុះគ្នាទៅហើយកេនៀមមកគឺយើងបាន x 3 9លើ2ហើយបូកនឹងឥឡូវគឺតោះយើងអាចទៅសេវាសិនមកសេវាជាតម្រងស្វៃគុណមកគឺយើងបាន1លើ2ហើយបូកទៅនេះ x 3 1គឺបាន3លើ2ណាដូច្នេះយើងបាន 2x 3លើលើ2អញ្ចឹងក្រោយពីយើងអឺធ្វើអញ្ចឹងបានហើយគឺយើងចាប់ផ្ដើមផ្ដាច់ភីបែងមកណាផ្ដាច់ភីបែង1 1មក បានយើងផ្ដាច់ជាមកអញ្ចឹងយើងក្រឡេកទៅយើងផ្ដាច់មកយើងនឹងបានបែបនេះអញ្ចឹងយើងផ្ដាច់ x 2គុណ6ឬ x 2គុណ2យើងសរុបមកគឺយើងបាន x²d dx ណាយើងផ្ដាច់មកគឺយើងគុណ d dx ដែរហើយបូកនឹងអញ្ចឹងយើងបូកនឹងអឺ 3x 2គុណ3នេះហើយផ្ដាច់យកវាមកគឺយើងទីងនៃគុណ3ហ្នឹងជាកតាមកហើយយើងសរុបមក គាត់ជិះបាន1លើ2ហើយតែយើងគុណ dx អស់គឺយើងបាន dx លើលើ x ណាហើយបូកទៅនឹងអឺ1លើ4ហ្នឹងត្រង់ហ្នឹងគឺយើងគុណ dx ចូលបានអាំងតេក្រាល dx លើ x ស្មើ4ហើយបូកទៅនឹងប្រហ្នេះគឺយើងផ្ដាច់មកកាលណាយើងផ្ដាច់ក៏យើងដាច់ដកស្វ័យគុណហ្នឹងហើយណាអញ្ចឹងយើងទី2មកគុណខាងមកមកហើយ x ស្វ័យគុណ9លើ2ដកនឹង4លើ2ដកនឹង4មកគឺយើងបាន x ស្វ័យគុណ1លើ2 d dx ហើយបូកទៅនឹងអញ្ចឹងអានេះគឺយើងទាញមេគុណ2ដូចគ្នាណាទីមេគុណ2របស់មកអាំងតេក្រាលហើយ 3x លើ2 - 4គឺយើងដកហើយជាធាមមកយើងបាន -5 លើលើ 2d dx ណាយើងបាន x 5 * -5 លើលើ 2d dx អញ្ចឹងក្រោយពីយើងផ្ដាច់បានអញ្ចឹងហើយគឺយើងចាប់ផ្ដើមមើលមកយើងនឹងសំ ਾਇ តទៅលើប្រមុនរបស់យើងចំនួន2គឺគឺអាំងតេក្រាលនៃ x ស្វ័យគុណ n dx គឺស្មើទៅនឹង x ស្វ័យគុណ n + 1លើ x bộ <silence> bộ mùi nà. Hay mà tiếp cứ integral này x^n - n cứ sửa cho nó - 1 lơ n - 1 cái ta x n - 1 nà. Cho nên chúng mình mёр lẩm hạt integral 1 1 của chúng ta nó cứ x^2 cũng sẽ cho được phần môn nó hay integral x^2 dx cứ cho được phần môn nó mà hay integral dx lơ n ní cứ riêng các bạn chấp đách mà cứ có cho được phần môn អាំងតេក្រាល dx dx គឺយើងបាន ln x មិនนาะបាទឥឡូវយើងទៅបាច់ទាំងអស់គ្នាទៅមកអញ្ចឹងអាំងតេក្រាលនៃ x² dx គឺយើងបាន1/3 x³ + 3ដោយប្រប្រើមុននេះណាហើយបូកទៅនឹងអាំងតេក្រាល dx លើ ln គឺយើងបាន ln ln x ចេះយើងបាន3 3 ln ln x ណាហើយដកនឹង យើងអាំងតេក្រាល dx លើ x ស្វ័យគុណ4នេះគឺយើងអាចទៅសេវាឲ្យទៅជាស្វ័យគុណដកបានគឺយើងអាំងតេក្រាលនេះ x ស្វ័យគុណដក4 dx ចឹងវាចូលទៅមុនអាំងតេក្រាលដក n ស្មើតនឹង1លើ n - 1 x n -- 1ចឹងយើងទៅសេវាចឹងមកយើងបានហើយយើងគណនាមកយើងបាន4លើ3 x ស្វ័យគុណ3លើ2ណានៅអាំងតេក្រាលរបស់នេះរបស់អាំងតេក្រាល dx ស្វ័យគុណ4ហ្នឹងណាហើយដកនឹង អឺត្រង់នេះអឺសំដៅបានត្រង់នេះមណ្ណបានដក1លើ 3x អឺសំដៅត្រង់នេះអានតិក្រាលអានេះគឺអានតិក្រាលបาะនេះគឺដូចអានេះណាមិញសំដៅដក1លើ 3x 2 ^ 3ហើយដែលគឺអានតិក្រាលនៃ x ^ 1លើ2 dx ហ្នឹងគឺយើងអាចអានតិក្រាលដោយប្រតិមុន x ^ n dx ណាគឺយើងបានចម្លើយបែបហ្នឹងហើយណាហើយគុណនឹង2មកគឺយើងបាន4លើ3 x ចែក3គុណ2ណាអាំងតេក្រាលវាមកហើយអានេះគឺអាំងតេក្រាលដូចគ្នាដែរគឺ x - 5ចែក2នេះគឺវាចូលនេះរូបមន្តនេះមែនមកចូលយើងអាំងតេក្រាលវាមកហើយគុណវានឹង2ទៀតតើយើងបាន- 4លើ 3x - 3លើលើ2ណានេះ- 3លើ2អញ្ចឹងក្រឡាពីយើងអាំងតេក្រាលបានហើយអញ្ចឹងចម្លើយវាមានតែប៉ុណ្្នឹងឯងតោះយើងទៅស្ស្រាយលម្អិតមិញទៀតណា អញ្ចឹងគន្លឹះក្នុងការដោះស្រាយលំហាត់នេះគឺវាមានតន្តិចទេគឺយើងដោះស្រាយចំពោះអ្នកនរណាទៅព្រោះតែដោះស្រាយលំហាត់ហ្នឹងអ្នកនរណាទើបតែចាំតួលវាតិចតើចំពោះលំហាត់ទម្រង់បែបនេះណាអញ្ចឹងគឺយើងត្រូវថែមតំថែមតម្លៃឲ្យដប់ទៅនឹងអាករំហ្នឹងអញ្ចឹងយើងចង់បាន x + 1ដើម្បីសម្រួលទៅវាដាច់បន្តអញ្ចឹងចង់ឲ្យដាច់នឹងគ្នាក្រអញ្ចឹងវាប្រកាសទៅត្រូវថែម+ 1ហើយអញ្ចឹងកាលណាយើងថែម+ 1យើងត្រូវតែដកវាចេញកំឲ្យ មកលើរបស់គេណាយើងយើងអាចសរសេរវាបានបែបហ្នឹងមែននដល់គ្នាយើងបាន x + 1 - 1គឺសម្រួលអស់ទៅគឺបានតម្រង់បែបនេះអញ្ចឹងក្រោយពេលយើងសរសេរបានចឹងហើយគឺយើងចាប់ដើមផ្ដាច់ភីកបែងណាផ្ដាច់ភីកបែងយកមកណាយើងផ្ដាច់ភីកបែងអញ្ចឹងយើងផ្ដាច់ភីកបែងមកគឺយើងនឹងបានបែបនេះម្ដងយើងផ្ដាច់អា x + 1និង x + 1មកផ្ដាច់មកយើងសម្រួលវាទៅម្ដងមកគឺយើងបាន1ម្ដងចឹងយើងគុណ dx ចូលទៅគឺបាន dx ចឹងអាំងតេក្រាល dx 1ហើយដកនឹង បន្ទាប់គឺយើងបានផ្ដាច់ភាពបែកមកគឺបាន1លើ x + 1ម្ដងជើងយើងគុណ dx ចូលតើគឺយើងបានតែខាងនេះ x លើ x + 1បានចឹងនរអស់ទៀតណាអញ្ចឹងក្រោយពីយើងផ្ដាច់បានចឹងហើយគឺយើងអាចទៅសេបានមួយទៀតចំពោះអាំងតេក្រាល dx ហ្នឹងគឺយើងអាចទៅសេវាចូលមួយទៀតវាអាចទៅសេអន្តចូលចឹងមិនដល់ចឹងអាំងតេក្រាល dx នេះគឺយើងអាចសេបានថា x ^ dx + 1មិនដល់ព្រោះថា d d lv នេះចំនួន t អត់ថាយើងគឺ christmas solid មិនអត់អញ្ចឹងយើងបាន dx តដាលមិនអត់អញ្ចឹងត្រឡប់វិញយើងបដិញ្ញាចឹងហើយគឺយើងចាប់បដិញ្ញាអាំងតេក្រាលមិនអត់អញ្ចឹងយើងគៀនអាំងតេក្រាលមកយើងនឹងបានមិនអញ្ចឹងណាអាំងតេក្រាល dx គឺចេញ x ចំណេះអាំងតេក្រាល dx + 1ឬ x + 1គឺយើងប្រសែវាកម្របបែបហ្នឹងមកវានឹងចូលប្រบวนអាំងតេក្រាល dx ឬ x សមតានិងលិនលិនអេចឹងត្រង់នេះគឺយើងបានលិន x + 1មែននបងប្អូននេះបាទអញ្ចឹងយើងឃើញចម្លើយលំហាត់លេខ7ហើយតោះយើងតកែលំហាត់ទី8តែម្ដងប្រចាំ week ណាបាទអញ្ចឹងលំហាត់លេខ8នេះគឺយើងមានអានទីក្រាលនៃ x ^ 3ឬ x - 1 dx អញ្ចឹងពេលលើក្នុងការដោះស្រាយលំហាត់នោះគឺយើងដូច គ្នាទៅនឹងលំหัสលេខ7ដកអញ្ចឹងយើងបាន matrix ដែរគឺយើងត្រូវថែម v មនគឺយើងត្រូវថែម v ឲ្យដូចអក្រំដែរអញ្ចឹងអក្រំមាន x - 1អញ្ចឹងយើងត្រូវថែមមកចូលតម្រងដក1ដែរអញ្ចឹងយើងថែម- 1មកកាន់តែយើងថែមគឺយើងត្រូវតែបូកវាចេញគំអោយវាលឹះរបស់គេណាអញ្ចឹងយើងថែមមកគឺយើងបាន x 3 * 3 - 1 ហើយបូក1អញ្ចឹងយើងសរុបវាចោលទៅវានឹងបានស្មើដើមវិញគឺបាន x^3 ដក1ហើយបន្តមកទៀតមកគឺយើងបដាច់ភែកបែងវាយកទៅម្ដងហើយយើងអាចសេបាន x^3 - 1នេះគឺអាចសេចូលក្នុង a ស្វេ a គីប- b គីបអញ្ចឹងយើងបានអាំងតេក្រាលនោះទៅម្ដងមកណាគេបដាច់ហើយយើងប្រើរូបមន្តម្ដងណាកាត់ទាំងទីក្នុងនោះណាអញ្ចឹងយើងបានអាំងតេក្រាល យើងប្រើមុន a^3 - b^3 នេះតោះ a^3 - b^3 គឺ a^3 - b^3 នេះគឺស្មើទៅនឹង x - 1ក៏ថា x^2 + x + 1ណាបានចឹងយើងប្រើមុនហ្នឹងតើយើងបានបែបហ្នឹងហើយយើងផ្ដាច់ភាពបែងចូលទៅម្ដងណាហើយដល់ហ្នឹងយើងផ្ដាច់1នេះផ្ដាច់យកភាពបែង x - 1ដើមមកគឺយើងបានអាំងតេក្រាល dx លើ x -- 1ណាបានចឹងក្រោយពីយើង ផ្ដាច់ភាពបែងបានហើយគឺយើងចាប់ផ្ដើមតើមើលតើអាចស្រួលបានយើងស្រួលមកហើយអាចចំពោះអាំងតេក្រាលនេះគឺយើងអាចស្រួលវាបានមែនអត់គឺ x - 1ឬ x - 1មែនអត់អញ្ចឹងប្រកាសជាអាចស្រួលបានណាអញ្ចឹងខ្ញុំស្រួលមកគឺយើងនឹងបានបែបនេះមែនអត់បានអញ្ចឹងខ្ញុំបាន x² + 1ឬ x² + x + 1d d អញ្ចឹងយើងចាប់ផ្ដើមផ្ដាច់អាំងតេក្រាលក្នុងនេះមួយមកផ្ដាច់វាចេញមកណាបាទតែខ្ញុំផ្ដាច់មកគឺយើងបានបែបនេះណា ដែលអានតិក្រាល dx លើ x - 1នេះគឺយើងចង់សរសេរវាដូចចូលព្រំមុនអានតិក្រាល bx លើ x មុនដើម្បីចូលដើម្បីបានចម្លើយមុនអញ្ចឹង dx នេះគឺជាអនសេបានថា x - d នៅ x -- 1ប្រសិនថា d វានៅជំ punten ធេគឺស្មើ1ស្មើ0ណាគណនាស្មើ0 0បូកទៅនឹង dx ទៅវាបាន dx តាតាអញ្ចឹងគឺយើងសរសេរឲ្យចូលព្រំមុនទាំងមដងណាហើយក្រោយពីយើង ប umbai វាបានអញ្ចឹងហើយគឺចុងក្រោយគឺងាយហើយព្រោះយើងចាប់ផ្ដើមអាំងតេក្រាលយកទៅម្ដងណាគេយកអាំងតេក្រាលយកទៅម្ដងណាបាទអញ្ចឹងយើងអាំងតេក្រាលយកទៅម្ដងមកអាំងតេក្រាលនៃ x ^ d អីគឺវាចូលប្រមុនគឺចូលប្រមុនអាំងតេក្រាលនៃ x ^ n យើងមិនបានណាយើងបាន x ^ n + 1លើ n + 1អញ្ចឹងយើងបាន1លើ3 x ^ 3 ហើយតំណបទនេះគ្នាដែរអាំងតេក្រាល x dx គឺយើងបាន1លើ 2x^2 ហើយបូកទៅនឹងអាំងតេក្រាល dx គឺចេញមកគឺចេញ x ណាបាទហើយមួយទៀតគឺអាំងតេក្រាល x - 1លើ x - 1គឺអាំងតេក្រាលហ្នឹងទៅគឺវានឹងចូលក្នុងប្រមុនអាំងតេក្រាល dx លើ x ហើយគឺយើងបាន ln x -- 1ណាហើយយើងបូក c មកណាបាទអញ្ចឹងសង្ខឹមថានៅដល់គ្នានឹងទន់ណាលំដាប់ទី4ទៅ ហើយសង្ឃឹមថាលំហាត់ទាំង4នេះនឹងអាចនឹងចេញប្រឡងនៅថ្ងៃខាងមុខនេះណាអញ្ចឹងយើងអាចរៀនវាទៅកាលណាយើងចេះលំហាត់អឺមួយរកពីរហើយលំហាត់ក្រោយៗទៀតយើងនឹងអាចបំបែកវាបានងាយស្រួលណាបងប្អូនអញ្ចឹងអរគុណសម្រាប់ការទស្សនាវីដេអូរបស់ខ្ញុំហើយអឺអ្នកដែលមិនទាន់បានចូល Subscribe អាចជួយ Subscribe ទៅដើម្បីទទួលបានវីដេអូថ្មីថ្មី ហើយលំហាត់ក្រោយខ្ញុំនៅតលំហាត់អាំងតេក្រាលបន្តទៀតដើម្បីយកមកចែកជូនដល់បងប្អូនទាំងអស់គ្នាដែលកំពុងតែត្រៀមប្រឡងបាក់ឌុបនៅថ្ងៃខាងមុខនេះណាបាទសូមជូនពរដល់អ្នកទាំងអស់គ្នាប្រឡងជាប់គ្រប់ៗគ្នាផងណាបាទអរគុណសម្រាប់ការទស្សនា